Music licensing reimagined. អ្នកដែលទំនេរនិយាយដល់អ្នកសុទ្ធតែជាមនុស្សដែលមិនមានតម្លៃឲ្យអ្នកបាញ់ផងព្រោះអ្នកដែលពូកែជាងអ្នកគេគ្មានពេលវេលាសេសសល់រវើកអ្នក 2. អ្នកដែលគ្មានសមត្ថភាពចង់បានជាងគេគឺបំផុតហើយអ្នកដែលមានសមត្ថភាពពិតប្រាកដពេលនេះគេកំពុងតែខំរំលួយដោយមិនស្គាល់ពីមុខមាត់នោះទេ 3. អ្នកដើរយឺតឬសូលតែសំឡេងរំខានអ្នករត់លឿនស្ដាប់មិនទៅឮពីបន្ទុយបង្ហាញនោះទេ Artlist.io មិនស័ក្តិសមមានន័យថាយើងគ្មានសមត្ថភាពមានអារម្មណ៍មានន័យថាយើងអាក្រក់បើយើងស្អាតគេឃើញភ្លាមស្រឡាញ់ផ្លែតបើយើងមានសមត្ថភាពគេថាស្រឡាញ់យើងជាយើង 7. របស់ឆ្ងាញ់តែងតែមិនល្អចំពោះសុខភាពមនុស្សអាក្រក់អាចធ្វើបាបយើងបានដោយសារតែយើងបើកផ្លូវឲ្យគេ Music licensing reimagined មានគោលការណ៍អ្វីក៏អាចលើកលែងបាននោះអ្វីដែលអ្នកទទួលបានមានតែពាក្យមួយម៉ាត់ប៉ុណ្ណោះគឺសមមុខ 7. យើងខុសគ្នាត្រង់ថាខ្ញុំនិយាយស្រួលអ្នកគិតថាខ្ញុំស្រួលនិយាយ 8. អាកុំបាំងមិត្តល្អកុំនិយាយប្រាប់គ្នាព្រោះមិត្តល្អរបស់យើងក៏មានមិត្តល្អរបស់គាត់ 9. មានរឿងខ្លះមិនមែនតតែមិនស្ដីហើយបាត់យល់តតែយល់សិនទើបអាចហៅខ្លួន Artlist.io 10. លើកលែងអ្នកណាក៏អាចធ្វើបានតែបំភ្លេចទើបជារឿងស្ងប់ពិត 11. មានអ្នកណាខ្វល់ថាអ្នកសប្បាយចិត្តឬអត់ទេគេមើលតែអ្នកមានកម្លាំងឬអត់ 12. ត្រូវរៀនសូត្រនិងមនុស្សម្ដងដៅម្ដងហើយក៏រៀនទទួលយកការពិតដែលគេចាក់ចេញពីអ្នក Music licensing reimagined Visit Asia